បោះដ្រូនក្នុងដីរបស់យើងយើងដាក់លិខិតតវ៉ាគេផ្ញើមកវិញកូពីលិខិតរបស់យើងគ្រាន់តែថាប្រើពាក្យយើងជាអ្នករំលោភទៅជាចិត្តហោះចូលមកដល់ក្នុងបាទថ្ងៃទី1ឲ្យដំអ៊ុំរាត្រីរាយការណ៍ថាចូលហើយតមកឲ្យដំខូរីដាប្រាប់មួយទៀតទៅមិនអាចចូលទី1អានឹងមកពីណាព្រំដែនអីអារឿងព្រំដែនមួយនៅតាមបន្ទាត់ព្រំដែនអានេះចូលដល់ក្នុងចូលមកទៀតថ្ងៃទី2ទី3ខ្ញុំទូទៅមេ501ដែរហើយបាញ់ខ្ញុំប្រាប់ទៅភូមិភាគ5បាញ់បាទមានណាចូលមកទៀតនៅថ្មដាយើងបាញ់ឡើងផ្អើលដល់ត្រាតដាក់អស់ប្រហែលគ្រាប់មកស្អីឡើងបាញ់ធ្លាក់អស់មួយទៀតដល់នៅក្នុងចការប្រៃអត់រួចស្ងាត់បាទអាតវ៉ាលើកដាស់តវ៉ាតែអ្នកឯងនៅតែបំពេញបាញ់បាញ់ដ្រូនបាញ់បាទដល់ទៅដូចចដ្រូននឹងដូចខ្លាចកាភ្លើងដែរយីត្រង់ដើរល្បាតចុះឡើងចុះឡើងសើថ្ងៃមួយចូលទៅអាកន្លែងទុកមកខ្ញុំសួរទៅឲ្យដំស្រីនឹកគេចូលមកបោះងឹងបោះអីទៅក្នុងកន្លែងមិនដែលធ្លាប់ចូលមកព្រៀបយើងទៅដេញចេញវិញតែដំស្រីដឹករាយការណ៍មកមិនដឹងរាយការណ៍ដំទៀតហើយពេលដេញទៅទៅវិញនឹងភ្លេចអាវុធកំភ្លើងយន្តមកដើមតាហ៊ានណាគេបង្រៀនតាមពីថ្ងៃដំបូងត្រូវកំភ្លើងណាគឺអានឹងដូចជាប្រពន្ធចឹងត្រូវឲ្យជាប់ខ្លួនតែខ្លួនឯងភ្លេចហើយបើន័យថាអារម្មណ៍មិននៅក្នុងខ្លួនទេដកទៅបាត់ទុកកំភ្លើងយន្តមកដើមតែខ្មែរយើងត្រង់ហៅគេមកយកវិញ